ខ្ញុំឡាយទៅជួយដល់ដែរឥឡូវថតចំក្រោយទៅឡាយបងប្អូនមកមើលត្រីហើយគេទៅបានប្រឡែងប្រឡែងទៅជុកស៊ីទៅយកដាយជុកយូណាជុកទៅយកដាជុកទៅគេយកដាំស្ដាយ PS5 មកស្រុកខ្មែរមុនណាមកស៊ីមរៀបមកស្រៀបងងៃមុនងុំឃើញទេអាមិនឃើញអាទីវិបាកថាអត់ចាំម៉ែម៉ាក់ជួយវិបាកដាកូនពីវិបាកដាទៅនឹងទៅព្រឹក ចាំយើងដាក់ចាយយើងពាក់អាវហើយហ្មងមានអាវលក់អីដែរហ្មងហើយបងអត់ទំនោរហ្មងតែយកទៅវិញទៅចាយទៅចាយហ្មងហើយចាយហ្មងតែមួយមកគេនិយាយតែយើងមានងាយមួយឈ្មោះមួយតែមរយពីរនៅណាមរយបីដាក់ហ្នឹងហើយតែមើលទូរស័ព្ទ បងតែងទៅស៊ូមកណាបងណាយ៉ាសាន់អូយអាសាន់នេះខ្ញុំខលជឿនេះអូតាបងអាសាន់ទៅមិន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 ទ